បាទជំរាបសួរពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះកាត់បានកង3ឆ្នាំ2023រីបាចាមកប៉ុណ្ណាបាទការម្ចាស់គាត់ទិញថ្មីពីខាងយើងទៅបាទឥឡូវគាត់យកមកលក់បាទឲ្យខាងយើងវិញប្រភេទជាង LED ភ្លើងពណ៌សបងប្អូនណាបាទហើយសម្រាប់ទឹកឆ្នាំស៊ីមកជុំបាទស្គរកន្លែងមានតិចតួចបោះកង់នៅជ្រៅជ្រៅគ្រាន់បោបងប្អូនបាទនេះបាទកន្លែងនេះអត់ទេបងប្អូនអត់ពេញចិត្តឡើយនឹងអាចធ្វើឆ្នាំបានឲ្យតែយើងចោចាស្ជែកនេះត្រូវតម្លៃបងប្អូនណាបាទនេះអីហ្នឹងអត់ទេអាចធ្វើបានហើយយើងបាញ់បាទជន់ជើងបាទនេះយើងធ្វើបងប្អូនណាបាទហើយទៅដាប់លយនៅស្អាតប្រគាត់កណើមានបាទមានអស់ហើយបងជុំ VIP 3ពណ៌បងប្អូនហើយទាំងហៅវិញម្ដងទៀតទេទាំងហៅបងប្អូនបាទទីនេះចំណេញបានទាំងហៅជុំ VIP មានស្រាប់វាំងណូនក៏មានដែរនេះបាទវាំងណូនបាទហើយបាទជន់ជើងនេះយើងអត់ធ្វើទេវានៅស្អាតបាទចាក់ជូននៅស្អាតប្របោយើង highlight ថ្មីអាវភ្លៀងក៏ highlight ថ្មីដែរបងប្អូនបាទមកគាត់នឹងចាស់ចាស់ហើយទឹកឆ្នាំបងប្អូននៅមើលនេះបាទនៅស្អាតហើយពុកមិនឆែបងប្អូនណាផ្លាក់លេងពេញតែគូប្រយហើយអស់ហើយបាទឥឡូវមើលកន្លងសិនវាទឹកឆ្នាំទាំងឡាយនៅរបស់គាត់បាទហើយមកបងបាទទៅហាប់ណែនល្អជើងក្រោមអីហ្នឹងបាទអត់មានទាញមានអីទេអត់មានលន់អីទេអញ្ចឹងបើសិនជាបងប្អូនចាប់អារម្មណ៍ឬក៏មើលតាមការឡាយរបស់ខ្ញុំបាទមិនសូវច្បាស់បងប្អូនអាចជឿមើលផ្ទាល់បានទីតាំងស្ថិតនៅកដបោសាតំណង2ចម្ងាយ1000ម៉ែត្រឬក៏បងប្អូនមានកង់3ឬម៉ូតូបាទចង់ធ្វើការវាយដោតាមលុយចਿੰដាច់ក៏បងមលួសក៏អាចធ្វើការបងបានដែរអាចតម្រិះតំណងសាសុខព័មមានបាទក៏ដោយ Telegram ដាក់ជួយនៅខាងលើបានផងដែរបាទសូមអរគុណសូមជម្រាបលា